នេះឧបត្ថម្ភដោយគីណាមួយសម្រាប់ការឈឺចុកចាប់មួយដៃគូបំបត្តិហើមក្រិចថ្លោះរបស់ខ្ញុំគឺគីណាអ៊ីបុយអភិថនវ៉េណេសសិតធីផ្លាស់ជាអាហាររូបត្ថម្ភសម្រាប់មនុស្សចាស់បាទសូមស្វាគមន៍បន្តមកកាន់វគ្គព័ត៌មានជាតិក៏ដូចជាអន្តរជាតិនៅថ្ងៃនេះយើងមានព័ត៌មានអ្វីខ្លះដែលពាក់ព័ន្ធទៅនឹងព័ត៌មានសង្គមក៏ដូចជាជាតិយើងនៅលោកនេះដែរបាទ បាទសម្រាប់នៅព្រឹកនេះយើងមានព័ត៌មានជាតិតេតតងទៅនឹងសង្គមមួយចំនួនដែលយើងមានព័ត៌មានចំនួន4ដែលនឹងជម្រាបជូនហើយព័ត៌មានដែលនឹងបើកកម្មវិធីយើងជាដំបូងនេះគឺជុំវិញពាណិជ្ជកម្មឆ្លងព្រំដែនរវាងប្រទេសកម្ពុជានិងថៃហ្នឹងនៅមានសកម្មភាពមានញឹកដដែលទោះបីជាតុលាការឡាអេមិនទាន់ប្រកាសសាលក្រមនៅឡើយនោះបាទបាទ សេចក្តីរាយការណ៍នានាបានដឹងថាពាណិជ្ជកម្មនៅតាមតំបន់ព្រំដែនកម្ពុជាថៃពុំមានផលប៉ះពាល់អ្វីទេបើទោះបីជាមានដំណើរការប្រកាសសាលដីកាតុលាការទីក្រុងឡាអេនៅពេលមុខនៅពេលខាងមុខឆាប់ឆាប់នេះក៏ដោយបាទជំវិញសំណុំរឿងសាលាជំរុញសំណុំរឿងនៃប្រាសាទព្រះវិហារនោះបាទសេចក្តីរាយការណ៍បានសង្កេតឃើញថាអាជីវករខ្មែរឆ្លងដែនទៅកាន់ទីផ្សារនៅក្នុងខេត្តស៊ីសាកេតប្រទេសថៃតាមច្រកជាំស្រងាំ នៅក្នុងស្រុកអន្លង់វែងខេត្តបន្ទាយមានជ័យរបស់ប្រទេសកម្ពុជាជាហូហែប្រជាជនខ្មែរដែលទិញផលិតផលមកប្រើប្រាស់ពីប្រទេសថៃមានដូចជាសាច់គ្រឿងសមុទ្របន្លែនិងផ្លែឈើជាដើមសូមបញ្ជាក់ថារដ្ឋមន្ត្រីការបរទេសថៃនិងកម្ពុជាបានបញ្ជាក់ជាថ្មីម្ដងទៀតអំពីគោលជំហរក្នុងការថែរក្សាសន្តិភាពនិងសន្តិសុខនៅតាមបណ្ដោយព្រំដែននៃប្រទេសទាំងពីរទាំងទោះបីជាសាលដីកាទីក្រុងឡាអេសម្រេចយ៉ាងណាក៏ដោយ លើសំណុំរឿងប្រាសាទព្រះវិហារដែលគ្រោងនឹងប្រកាសនៅថ្ងៃទី11ខែវិច្ឆិកាខាងមុខនេះក្រោយពីជំនួបបិទទ្វាររយៈពេលមួយម៉ោងរួចមករដ្ឋមន្ត្រីការបរទេសទាំងពីរបានធ្វើដំណើរឆ្លងដែនទៅក្នុងប្រទេសទៅក្នុងទឹកដីថៃនិងបានធ្វើសន្និសីទកាសែតរួមគ្នាមួយនៅក្នុងខេត្តស្រះកែវរដ្ឋមន្ត្រីការបរទេសទាំងពីរបានបញ្ជាក់ច្បាស់ថារដ្ឋនាយករដ្ឋមន្ត្រីថៃលោកស្រីយីងឡាក់ស៊ីណាវ៉ាត្រានិងសម្តេចនាយករដ្ឋមន្
ភាពនៅតំបន់ព្រំដែននិងទុកឲ្យបញ្ហាច្បាប់ដាច់ដោយឡែកដើម្បីកុំឲ្យប៉ះពាល់ដល់ទំនាក់ទំនងរវាងប្រទេសទាំងពីរប្រទេសកម្ពុជានិងថៃបានព្រមព្រៀងគ្នាបង្កើតក្រុមការងាររួមដើម្បីបញ្ជាចំនួនណាមួយដែលអាចកើតឡើងក្រោយពីការប្រកាសសាលិការបស់តុលាការអន្តរជាតិទីក្រុងឡាអេលើសំណុំរឿងប្រាសាទព្រះវិហារតុលាការអន្តរជាតិទីក្រុងឡាអេបានកំណត់យកថ្ងៃទី11ខែវិច្ឆិកាជាថ្ងៃប្រកាសសាលិការបស់ខ្លួនលើសំណុំរឿងការបកស្រាយសាលក្រមឆ្នាំ1962ជុំវិញបញ្ហាអធិបតេយ្យភាពលើដែនដីនៅក្បែរតំបន់ប្រាសាទព្រះវិហាររបស់កម្ពុជាបាទនេះឃើញថាទោះបីជាយ៉ាងណាឃើញថាសកម្មភាពប្រជាពលរដ្ឋនៅតាមព្រំដែននៅតែបន្តការរកស៊ីប្រកបរបរអាជីវកម្មរបស់ខ្លួនជាប្រក្រតីបាទដោយឡែកយើងត្រឡប់មកមើលព័ត៌មានមួយទៀតជុំវិញគ្រោះថ្នាក់ដែលកើតឡើងចំពោះកម្មការរនីកម្មករកម្មការរនីក្នុងរយៈពេល9ខែនេះគឺមានការកើនឡើងបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2012លោកឧត្តមសេនីយ៍ត្រីលុយឈិនអនុប្រធាននាយកដ្ឋានសម្ដាប់ធ្នាប់ចរាចរណ៍ជើងគោកក្រសួងមហាផ្ទៃបានប្រាប់ឲ្យដឹងថាគ្រោះថ្នាក់ចរាចរណ៍ដែលកើតលើកម្មករកម្មការិនីតាមរោងចក្រនៅក្នុងប្រទេសកម្ពុជាមានការកើនឡើងច្រើននៅក្នុងរយៈពេល9ខែដើមឆ្នាំ2013នេះបាទគ្រោះថ្នាក់ចរាចរណ៍ដល់កម្មករនិយោជិតគឺមានចំនួន199ករណីបាទហើយម្ដាលឲ្យមនុស្សស្លាប់6នាក់ក្នុងនោះគឺមាននារី2នាក់ហើយរបួសធ្ងន់96នាក់របួសស្រាល97នាក់ប្រៀបធៀបនឹងឆ្នាំ2012ឃើញថាមានការកើនឡើងឃើញថាអ្នកបើកបរនៅបើកបរធ្វើប្រហែសហើយបើកបរដោយល្បឿនប្រើល្បឿនលឿនហើយនៅខ្វះការប្រុងប្រយ័ត្នហើយនឹងគាត់មិនសូវជាយល់ដឹងអំពីច្បាប់ចរាចរណ៍ផ្លូវគោកបាទដំសណីត្រីបានរំលឹកផងដែរថាការខាត់បងដោយសារគ្រោះថ្នាក់ចរាចរណ៍នៅក្នុងឆ្នាំ2012តាមការប៉ាន់ប្រមាណមានចំនួន329លានដុល្លារអាមេរិកពោលគឺមានការកើនឡើង 6% បើធៀបទៅនឹងឆ្នាំ2011ដែលចំណាយទឹកប្រាក់អស់310លានដុល្លារសហរដ្ឋអាមេរិកបរិះវ័យចំណាស់ម្នាក់ដែលជាអ្នកបើកបររថយន្តដឹកកម្មករនៅរោងចក្រ Queen Major Industrial
ដែលស្ថិតនៅតាមបណ្ដោយកំណាត់ផ្លូវជាតិលេខ4ត្រង់ចំណុចគីឡូម៉ែត្រលេខ27ខាងលិចរាជធានីភ្នំពេញបានសំណូមពរឲ្យអ្នកបើកបររថយន្តដឹកកម្មករទាំងអស់ត្រូវចេះគោរពច្បាប់ចរាចរណ៍និងចេះគោរពអធិស្ឋានគ្នាឲ្យគ្នាទៅវិញទៅមកដើម្បីកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍នៅលើដងផ្លូវបាទតែបើកលឿនទៅតែកង់ក្មេងៗវាលឿនទៅសំណូមពរថាឲ្យបើកក្នុងល្បឿនល្មមដែលអាចយើងទទួលយកបានកុំឲ្យមានបញ្ហាគ្រោះថ្នាក់ទៅនាំឲ្យមានពិបាកដល់ខ្លួនយើងស្ត្រីទទួលបន្ទុករដ្ឋបាលនៅខាងរោងចក្រមួឈ្មោះលីវ៉ាបានឲ្យដឹងថាអ្នកស្រីបាទអ្នកស្រីបានអរគុណដល់បេឡារបបបេឡាជាតិសន្តិសុខសង្គមនៃក្រសួងកាងារបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលបានគិតគូដល់សុខភាពកម្មករនិយោជិតព្រោះថាកន្លងមកកម្មករនិយោជិតរោងចក្រនេះមានករណីគ្រោះថ្នាក់ចរាចរណ៍ជាបន្តបន្ទាប់នេះមានស្លាប់ដោយសារគ្រោះថ្នាក់ហ្នឹងមាន2នាក់លបួតហ្នឹងវាមានច្រើនណាស់ក៏តែជាលបួតស្រាលមិនជាលបួតធ្ងន់នេះដោយឡែកលោកអុកសំវិជានាយកបេឡាជាតិសន្តិសុខសង្គមបានបញ្ជាក់ថាក្រុមក្រមការងាររបស់ក្រសួងនឹងបន្តពង្រឹងច្បាប់ចរាចរណ៍អ្នកបើកបររថយន្តដឹកកម្មករតាមរោងចក្រនៅក្នុងរាជធានីភ្នំពេញទាំងនៅរោងចក្រនៅតាមបណ្ដាខេត្តបន្ថែមទៀតធ្វើយ៉ាងណាឲ្យក្រុមអ្នកបើកបររថយន្តដឹកកម្មករទាំងអស់កាន់តែយល់ដឹងឲ្យច្បាស់អំពីទួលនីតិរបស់ខ្លួនហើយគោរពច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួនដើម្បីថែរក្សាសុខុមាលភាពជូនកម្មករនៅពេលដែលខ្លួនបើកបរបាទនេះឃើញថាគឺជាការចូលរួមក្នុងការពង្រឹងដល់អ្នកបើកបរកម្មរថយន្តដឹកកម្មករព្រោះរថយន្តមួយមួយគឺច្រើនណាស់បាទប្រសិនជាអ្នកបើកបរមិនមានការប្រុងប្រយ័ត្នហើយយកចិត្តទុកដាក់ទេគឺអាយុជីវិតមនុស្សច្រើនណាស់នៅលើរថយន្តមួយយ៉ាងតិចក៏50នាក់ដែរបាទបាទបាទសម្រាប់ព័ត៌មានជាបន្ទាប់គឺក្រោយពីស្ថានភាពទឹកជំនន់ស្រកចុះគេសង្កេតឃើញថាវិស័យកសិកម្មគឺជាកត្តាដែលកំពុងប្រឈមដែលសំខាន់គឺពាក់ព័ន្ធនឹងកង្វះពូជស្រូវបាទនៅទន្ទឹមគ្នានេះដែរប្រជាពលរដ្ឋនៅក្នុងប្រមាណជា 70% ដែលរងគ្រោះដោយសារគ្រោះទឹកជំនន់គឺបានកំពុងមានក្តីបារម្ភយ៉ាងខ្លាំងជុំវិញការខ្វះខាតស្បៀងនិងគ្រាប់ពូជដំណាំសម្រាប់ធ្វើការដាំដុះជាលក្ខណៈគ្រួសារឡើងវិញមិនតែប៉ុណ្ណោះពួកគាត់បានត្អូញត្អែរអំពីការលំបាកទាំងនេះនិងបានស្នើឲ្យអាជ្ញាធរមូលដ្ឋានក៏ដូចជាមន្ទីរសម័យដោះស្រាយជាបន្ទាន់នៅតម្រូវការចាំបាច់មួយចំនួនដូចជាគ្រាប់ពូជនិងថ្នាំព្រមទាំងរកប្រភពទឹកសម្រាប់បង្កបង្កើនផលទៅតាមលទ្ធភាពឆ្លើយតបទៅនឹងសំណូមពររបស់ប្រជាពលរដ្ឋនៅជុំវិញការស្នើសុំគ្រាប់ពូជនិងពូជស្រូវនិងគ្រាប់ពូជដំណាំកសិកម្មផ្សេងផ្សេងទៀតសម្រាប់បង្កបង្កើនផលនិងដំណាំរួមសំជាលក្ខណៈគ្រួសារនៅក្រៅទឹកជំនន់មន្ទីរកសិកម្មខេត្តកំពង់ធំបានបញ្ជាក់ឲ្យដឹងថាមន្ទីរបានត្រៀមលក្ខណៈរួចហើយសម្រាប់រួចជាស្រេចដើម្បីតាមដែលអាចធ្វើបានសម្រាប់ជូនប្រជាពលរដ្ឋដែលគាត់កំពុងត្រូវការនៅគ្រាប់ពូជទាំងនេះនេះគឺជាអ្វីដែលមន្ទីរកំពុងចង់បានហើយមន្ទីរក៏បានឲ្យអាជ្ញាធរស្រុកឃុំកំណត់ទីតាំងសម្រាប់បង្កបង្កើនផលរួមតាមសហគមន៍ផងដែរសម្រាប់រដូវទឹកស្រកនេះដូច្នេះប្រជាពលរដ្ឋគ្រប់រូបអាចទទួលបាននៅគ្រាប់ពូជទាំងនេះតាមរយៈការស្នើសុំទៅភូមិឃុំនិងស្រុករបស់ខ្លួនមកកាន់មន្ទីរកសិកម្មខេត្តបាទជាមួយនឹងការឆ្លើយតបនេះមន្ទីរកសិកម្មខេត្តក៏បានបញ្ជាក់បន្ថែមថាសម្រាប់ពូជស្រូវប្រជាពលរដ្ឋអាចខ្ចីបាននិងបង្វិលមកវិញតាមការរៀបចំមន្ទីរក៏បានបន្តថាមិនត្រឹមតែមន្ទីរកសិកម្មខេត្តប៉ុណ្ណោះទេដែលបានកំពុងត្រៀមជួយដល់ប្រជាពលរដ្ឋពលគឺមានអង្គការដៃគូមួយចំនួនដែលពួកគាត់បានកំណត់ភូមិគោលដៅរួចជាស្រេចហើយបាទបាទព្រោះថាក្រោយទឹកជំនន់ស្រកទៅវិញគឺផលិតផលដំណាំមួយចំនួនបានខូចខាតដោយសារទឹកជំនន់បាទដូច្នេះគាត់បារម្ភខ្លាចគ្មានពូជឬក៏ដូច្នេះគ្មានពូជសម្រាប់បន្តការដាំដុះជាបន្តទៀតបាទបាទសម្រាប់ព័ត៌មានជាតិជាចុងក្រោយគឺប្រជាពលរដ្ឋបានរិះគន់នៅផ្លូវសូឡាបាទផ្លូវសូឡានឹងគឺបានរងការខូចខាតក្រោយពេលដែលមានភ្លៀងជន់លិចនោះព្រោះថាក្រោយពេលដែលភ្លៀងមានជង្ហុកឬក៏ដីហុយហើយដល់ពេលភ្លៀងមកគឺមានទឹកលិចច្រើនលិចបាទលិចជ្រៅទៀតដោយសារប្រព័ន្ធលូនៅទីនោះតូចបាទប្រសិនបើលោកអ្នកធ្វើដំណើរនៅលើផ្លូវសូឡា
ដែលជាផ្លូវមួយគឺជាផ្លូវដែលតម្រូវឲ្យរថយន្តគ្រប់ប្រភេទត្រូវបង់លុយអ្នកដែលអ្នកធ្វើដំណើរត្រូវឆ្លងកាត់ត្រូវបង់ថវិកាលោកអ្នកនឹងជួបប្រទះនៅការលំបាកនៅក្នុងការធ្វើដំណើរផ្លូវមួយនេះនៅពេលដែលមានភ្លៀងគឺមានទឹកជន់លិចខ្លាំងព្រោះប្រព័ន្ធលូបង្ហូរទឹកតូចមានតិចនិងតូចតូចដោយឡែកនៅពេលដែលរាំងភ្លៀងវិញបែរជាមានដីហុយជាពិសេសមានជំហុកច្រើនកន្លែងធ្វើឲ្យប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់ផ្លូវមួយនេះបានសម្ដែងនូវការរិះគន់យ៉ាងខ្លាំងជាក់ស្ដែងលោកយូដែលជាអ្នកប្រកបរបររត់ម៉ូតូឌុបតាមផ្លូវសូឡាបានឲ្យដឹងថាមានពេលភ្លៀងទឹកលិចនៅពេលរាំងភ្លៀងដីហុយហើយលោកបានសំណូមពរឲ្យអាជ្ញាធរមូលដ្ឋានជាពិសេសមន្ត្រីពាក់ព័ន្ធមេត្តាចុះទៅពិនិត្យមើលនិងជួយរៀបចំសម្រាប់ធ្នាប់ផងបាទខាងធ្វើផ្លូវនឹងជួយរៀបចំឲ្យធ្វើស្អាតផងព្រោះផ្លូវនេះវាលះស្ទៀវទី1ក្លុកច្រើនឡានធំធំឡានធំធំគឺកាវាអកសើអាយ៉ៃថយក្រោយស្ទៀវពេលហ្នឹងកាលវឹកលិចទឹកនោះវាស្ទៀវតាំងពីម៉ោង6ព្រឹករហូតដល់ម៉ោងយើងប្រហែលជាម៉ោងបើថ្ងៃប្រហែលជាម៉ោង10 2 10រហូតដល់ម៉ោង6ល្ងាច7រហូតដល់ម៉ោង8យប់ក៏មានដែរជំរុញនោះលិចម៉ាស៊ីនម៉ូតូបាត់ផ្លូវនឹងរហូតទៅចេះទៅចេះលិចម៉ាស៊ីនម៉ូតូបាត់ចេះតោងទៅនឹងបញ្ហាផ្លូវសូឡានេះដែរអាជ្ញាធរសាលារាជធានីភ្នំពេញក៏បានចាត់វិធានការផងដែរឯដំជ្រាសុផាន់អភិបាលរងរាជធានីភ្នំពេញបានប្រាប់ CGN តាមទូរស័ព្ទនាពេលកន្លងមកថាសាលារាជធានីភ្នំពេញបានណែនាំឲ្យក្រុមហ៊ុនដែលទទួលបន្ទុកផ្លូវសូឡាធ្វើការជួសជុលផ្លូវជាបន្ទាន់ប៉ុន្តែនៅពេលជួបដំណឹងនោះផ្លូវនេះកំពុងតែជន់លិចដោយសារទឹកជំនន់ទឹកភ្លៀងប៉ុន្តែឥឡូវនេះផ្លូវលែងជន់លិចទៀតហើយដូច្នេះសាលារាជធានីភ្នំពេញនឹងកោះប្រជុំជាមួយនឹងក្រុមហ៊ុនម្ដងទៀតនៅសប្ដាហ៍ក្រោយនេះដើម្បីជំរុញឲ្យក្រុមហ៊ុនធ្វើការជួសជុលជាបន្ទាន់ឯកឧត្តមបានបន្តថាប្រសិនបើក្រុមហ៊ុនមិនធ្វើការជួសជុលទេសាលារាជធានីភ្នំពេញនឹងស្នើសុំគោលការណ៍ទៅរដ្ឋាភិបាលដើម្បីសុំគោលការណ៍លុបកិច្ចសន្យាជាមួយនឹងក្រុមហ៊ុនដែលទទួលខុសត្រូវលើផ្លូវសូឡានេះបាទដូច្នេះសូមអំពាវនាវដល់ម្ចាស់ក្រុមហ៊ុនផងថាផ្លូវនេះគឺជាផ្លូវបង់លុយដូច្នេះលោកគួរតែមេត្តាជួសជុលបាទដើម្បីស្រួលចរាចរណ៍នៅលើផ្លូវអ្នកដំណើរព្រោះថាអ្នកដំណើរទាំងអស់ឆ្លងកាត់ផ្លូវនេះជាពិសេសគឺរថយន្តត្រូវបង់លុយបាទបាទទូតទេសជនជាទីគោរពនិងជាទីមេត្រីព័ត៌មានជាតិបានបញ្ចប់ត្រឹមនេះហើយលោកសុនសាយនឹងជូនព័ត៌មានអន្តរជាតិជាបន្តបាទបាទព័ត៌មានអន្តរជាតិជាដំបូងនឹងផ្ដើមនៅប្រទេសសេរីតពន់ទៅនឹងក្រមអូទៀមនៅក្នុងក្រុងនានានៃប្រទេសសេរីនឹងបានបន្តការប្រយុទ្ធប្រឆាំងនឹងកងកម្លាំងរដ្ឋាភិបាលដោយបាញ់កំភ្លើងធំនិងក្របកំភ្លើងត្បាល់ផងដែរបាទនៅក្នុងទីក្រុងដេអែលស៊ូក្រមអូទៀមបានបាញ់លើកងកម្លាំងរដ្ឋាភិបាលនៅឯពលានយន្តហោះយោធានិងនៅក្នុងទីប្រជុំជនដារាយាក្បែរទីក្រុងតាម៉ាស់ហើយចំនួនសេរីដែលចាប់ដើមឡើងដោយការបះបោយ៉ាងបះបោយ៉ាងសន្តិភាពប្រឆាំងទៅនឹងលោកប្រធានាធិបតីបាសាអាសាទនៅក្នុងខែមីនាឆ្នាំ2011កន្លងមកនេះបានបង្កឲ្យមានវិបត្តិមនុស្សធម៌យ៉ាងធំមួយដោយបានសម្លាប់មនុស្សអស់ប្រមាណជាង10ម៉ឺននាក់ហើយបង្ខំឲ្យមនុស្សជិត7លាននាក់ចាកចេញពីផ្ទះសម្បែងហើយបច្ចុប្បន្ននេះប្រទេសនេះកំពុងតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រមអូទៀមក្នុងផ្នែកខ្លះនឹងកងកម្លាំងរដ្ឋាភិបាលនិងផ្នែកខ្លះទៀតគឺហើយការប្រយុទ្ធគ្នាបានបន្តធ្វើឡើងនៅក្នុងតំបន់ជាច្រើននៅក្នុងប្រទេសសេរីនេះគឺជាព័ត៌មាននៅក្នុងប្រទេសសេរីចុងក្រោយចំណែកឯព័ត៌មានអន្តរជាតិមួយទៀតពាក់ព័ន្ធទៅនឹងការប្រយុទ្ធគ្នាបានបន្តឡើងវិញនៅក្នុងទីក្រុងត្រីប៉ូលីបាទភាគខាងជើងរវាងក្រុមខ្មាន់កំភ្លើងលីបង់ជាកន្លែងដែលមនុស្ស12នាក់បានស្លាប់ចាប់តាំងពីសប្តាហ៍មុនហើយការប្រយុទ្ធគ្នាជុំក្រោយបំផុតបានចាប់ផ្ដើមឡើងកាលពី10ថ្ងៃមុនក្នុងក្រុងធំបំផុតទី2របស់ប្រទេសលីបង់នេះហើយក៏បានបណ្ដាលឲ្យមនុស្សជាង60នាក់ត្រូវបានរបួសផងដែរបាទស្នូកំភ្លើងបានលាន់ឮរហូតដល់ទៅខណ្ឌបាបតាបបាណេដែលជាកន្លែងដែលមូស្លីមនិកាយអាសាននីភាគច្រើនរស់នៅហើយចំនួននៅក្នុងសង្គ្រាមស៊ីវិលបានដែលមានព្រំដែនជាប់គ្នានឹងប្រទេសលីបង់បានបង្កឲ្យមានការផ្ទុះកំហឹងរវាងនិកាយសាសនាជាញឹកញាប់នៅក្នុង
នៅក្នុងទីក្រុងប៉ូលីសំតោបាទបាទយើងមកចាប់ព័ត៌មានអន្តរជាតិនៅត្រឹមនេះបាទនៅវគ្គក្រោយយើងនឹងបានតាមដានព័ត៌មានរបាយការណ៍របស់ខ្ញុំពីប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តក្រុងនានានៅក្នុងរាជធានីនៅក្នុងប្រទេសកម្ពុជាបាទសូមការអនុញ្ញាតសម្រាប់មួយភ្លែសិនបាទ